ុខសប្បាយកម្ពុជាថោនេះជាកម្មវិធីថ្មីមួយសម្រាប់ទូរទស្សន៍ V3 Asia វាគ្មិនសំខាន់សំខាន់ក្នុងជួបលោកអ្នកចាប់ពីរាត្រីថ្ងៃច័ន្ទដល់ខែសុខវេលាម៉ោង 20:45 នាទីដល់ម៉ោង 21:00 និងចាក់ផ្សាយឡើងវិញនៅវេលាម៉ោង 16:45 នាទីដល់ម៉ោង 17:00 ឧបត្ថម្ភដោយ Waffle Cafe Orange